បងប្អូនអ្នករៀនលក់ទាំងអស់គ្នារៀនជាមួយខ្ញុំកុំភ្លេចជួយ comment ផងធ្វើម៉េចបានយើងលក់បានលឿនជាងមុនធ្វើម៉េចបានយើងប្រកែកជាងមុនធ្វើម៉េចបានយើងអាចលក់ដាច់ជាងមុនចម្លើយមានតែមួយរៀនរៀនណាអញ្ចឹងបើបងប្អូនអត់ស្រីកលេចមកមើល 4G និង 5G បន្តិចអញ្ចឹងហេតុអីបានពីមុនប្រព័ន្ធអ៊ីនធឺណិតអីគេមាន 4G ហើយហេតុអីបានបច្ចុប្បន្នគេមាន 5G អាចទៅ 6G អីចឹងទៀតហេតុអីដោយសារតែបច្ចេកវិទ្យាគឺជួយរុញចិត្តសាស្ត្រក្នុងការលក់ចិត្តសាស្ត្រក្នុងការទិញរបស់អតិថិជននឹងលឿនអញ្ចឹងនៅសម័យ 4G ចង់មិនចង់ក្រុមហ៊ុនទាំងអស់គេផ្ដោតទៅលើអតិថិជនផ្ដោតទៅលើតម្រូវការអតិថិជនផ្ដោតទៅលើដំណោះស្រាយចម្បងចម្បងសម្រាប់អតិថិជនចើនៅពេលដែល 5G គេផ្ដោតទៅលើអី 5G គេផ្ដោតទៅមិនមែនគេផ្ដោតលើអតិថិជនទៀតទេគេផ្ដោតទៅលើចំណុចពិសេសបំផុតនៃផលិតផលរបស់គេគេផ្ដោតទៅលើសេវាកម្មដែលលឿនបំផុតរបស់ក្រុមហ៊ុនគេគេផ្ដោតទៅលើភាពទំនើបបំផុតនៃផលិតផលរបស់គេអញ្ចឹងអតិថិជនបានយល់បានដឹងពីផលិតផលរួចៗទៅហើយឧទាហរណ៍អ្នកប្រើប្រាស់ឡានចុះបងប្អូនស្គាល់ឡានដូចហើយបងប្រើឡានដូចហើយប៉ុន្តែនៅពេលដែលឡានគេទំនើបគេ update ខ្លាំងឡានក្រុមហ៊ុនតែមួយប៉ុន្តែទំនើបជាងមុនមិនដែរបងប្អូននឹងទិញភ្លាមដោយសារអីគេលែងខ្វល់ពីត្រូវពន្យល់អលស្រីបងប្អូនហ្នឹងពីអីទៀតដែរគេគ្រាន់តែធ្វើឲ្យទំនើបទៅអ្នកទិញគឺទិញហើយអញ្ចឹងដូចគ្នាអ្នកលក់ដូចគ្នាបើចង់លក់ដាច់អត់ពិបាកទេបងប្អូនត្រូវតែទំនើបជាងមុនដរាបណាបងប្អូនមិនទំនើបលក់ដាច់ទេអញ្ចឹងជម្រាបជូនបងប្អូនដែលកំពុងរៀនលក់បងប្អូនត្រូវតែទំនើបជាងមុនឧទាហរណ៍បងប្អូននៅលក់ចាប់ហួយបងត្រូវតែរៀនរៀបចំឲ្យស្អាតរៀបចំហាងឲ្យស្អាតដូចបងប្អូនទៅមើលម៉ាតបើមិនដឹងតែរៀបមិនទៅមើលម៉ាតល្បីល្បីគេរៀបមិនបងប្អូនគិតឡើងវិញការរៀបចំបងប្អូនទៅមើលរបៀបគេលក់នៅក្នុងម៉ាតបែបលក់រាយនឹងគេធ្វើម៉េចអ្នកលក់គេស្លៀកពាក់ស្អាតកម្រិតណាគេសម្ដីសំណាងម៉េចគេចាប់ផ្ដើមប្រើ system ហើយចុះបងប្អូននៅដដែលទៀតនៅនៅនៅដើរមើលរបស់មិនដឹងតម្លៃប្រហែលឡៃស៊ូលិចស៊ូកើតទៀតឬយ៉ាងម៉េចចូលទៅដល់ហាងក្លិនហប់ហើយក្លិនវល់នឹងគេចង់ចូលទៀតណាអត់ទេមនុស្សបច្ចុប្បន្នត្រូវការលឿនត្រូវការស្អាតលឿនស្អាតអញ្ចឹងអ្នកលក់ត្រូវតែលឿនដែរអញ្ចឹងបើសិនបើអត់លឿនទេផលិតផលសេវាកម្មហ្នឹងរត់ទៅដល់ភ្ញៀវមុនហើយភ្ញៀវសម្រេចចិត្តទិញជាមួយអ្នកណាដែលលឿនអញ្ចឹងបើសិនបងប្អូនអ្នកលក់យឺតយ៉ាវលក់អត់បានទេអញ្ចឹងត្រូវតែលឿនដូច 5G